ទស្សនិកជនជាទីគោរពរឿងចម្លែកបំផុតបានកើតក្នុងប្រទេសចិននាពេលថ្មីៗនេះលោកចេកម៉ាដែលពិភពលោកស្គាល់ថាជាបុរសមានទ្រព្យច្រើនជាងគេនៅក្នុងប្រទេសចិននិងជាស្ថាបនិកក្រុមហ៊ុនអាលីបាបាបានបាត់ខ្លួនតាបុគ្គលល្បីរបស់ពិភពលោករូបនេះបានបាត់ខ្លួនទៅណាក្រឡេកមើលប៉ុន្មានថ្ងៃមុនពេលដែលគាត់បានបាត់វត្តមានបន្ទាប់ពីបានថ្លែងសារដល់គម្រោមួយនៅក្នុងពិធីជំនួបពាណិជ្ជកម្មប្រចាំទីក្រុងសៀងហៃ នៅថ្ងៃទី21ខែតុលាឆ្នាំ2020ដោយលោកបានលើកឡើងថាប្រព័ន្ធហិរញ្ញវត្ថុធនាគាររបស់ប្រទេសចិនមានភាពចាស់កម្រិលស្រាប់តែនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2020រដ្ឋអាជ្ញាចិនបានកោះហៅលោកដើម្បីធ្វើការសាកសួរនៅថ្ងៃបន្ទាប់លោកជេកម៉ាមិនមានវត្តមានជាសាធារណៈទៀតឡើយបន្ទាប់ពីក្រុមហ៊ុនហិរញ្ញវត្ថុអានគ្រុបរបស់លោកបានដកខ្លួនចេញពីផ្សារភិហុនទីក្រុងសៀងហៃ គូបញ្ជាក់ផងដែរថាប្រសិនបើក្រុមហ៊ុនមួយនេះឡើងផ្សារភិហុនវាមានតម្លៃប្រមាណ35ពាន់លានដុល្លារគ្មាននរណាបានដឹងអំពីវត្តមានរបស់លោកជេកម៉ានៅទីណានោះទេលោកក៏បានអវត្តមានផងដែរនៅក្នុងកម្មវិធីទូរទស្សន៍ប្រកួតប្រជែងធុរកិច្ចប្រចាំទ្វីបអាហ្រិកដែលលោកជាគណៈកម្មការមួយរូបមានមតិសាធារណៈទូទាំងពិភពលោកបានចោទសួរអំពីការបាត់ខ្លួនរបស់លោកសារព័ត៌មានអន្តរជាតិបន្តចុះប្រងព្រាតអំពីដំណឹងមួយនេះ ក្រឡេកមើលទៅការជជែកដេញដោលមួយអំពីអនាគតបរិសុទ្ធដែលមានទ្រព្យសម្បត្តិច្រើនជាងគេនៅក្នុងប្រទេសចិនជាមួយអ្នកជំនាញមួយរូបកាលពីឆ្នាំ 2019 នៅក្នុងកម្មវិធី Real Vision Finance លោក Go Wengi ជាមហាសេដ្ឋីមួយរូបបាននិរទេសខ្លួនចេញពីប្រទេសចិនធ្លាប់បាននិយាយថាលោកជេកម៉ានឹងចូលគុកឬស្លាប់កន្លងមកមានមហាសេដ្ឋីជាច្រើនរូប ត្រូវបានជួបពន្ធនាគារហើយអ្នកខ្លះបានបាត់ខ្លួនតែម្ដងភ្នាក់ងារច្រើនពួកគេមានរឿងរ៉ាវចម្រូងចម្រាសតាក់ទងនឹងច្បាប់របស់ប្រទេសចិនមានប្រភពខ្លះថាលោកជេកម៉ាត្រូវបានដាក់ឲ្យស្ថិតក្រោមការតាមដានយ៉ាងដិតដល់របស់រដ្ឋាភិបាលចិនរហូតមកដល់ពេលនេះមិនទាន់មានអ្នកណាដឹងថាលោកជេកម៉ានៅទីណានោះទេមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Iron Man អ្នកឯកទេសបើកបរលើស្ថានភាពផ្លូវលំបាក Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ 1 ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ